ប្រជាពលរដ្ឋដែលកំពុងតែមានជីវភាពខ្វះខាតរស់នៅក្នុងសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យជាច្រើនបានទទួលនៅកញ្ចប់អំណោយពីក្រុមហ៊ុនទ្រូម៉ានីដើម្បីជួយសម្រួលទៅដល់ជីវភាពរស់នៅរបស់ពួកគាត់ក្រោយរងផលប៉ះពាល់ពីជំងឺកូវីដ-19 កញ្ចប់អំណោយនេះរួមមានអង្គរត្រីខចពើនិងទឹកត្រីដែលក្រុមហ៊ុនប្រកួតជូនមេភូមិនៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជានៅសង្កាត់ស្ទឹងមានជ័យ3ក្នុងពិធីប្រគល់អំណោយនេះលោកសវ៉ាដារីយ៉ាវិចដែលជានាយកប្រតិបត្តិលោកនិងចៅចៅរបស់ក្រុមហ៊ុនទ្រូម៉ានីបានឲ្យដឹងថានេះគឺជាពេលវេលាដ៏លំបាកសម្រាប់ប្រជាប្រដ្ឋកម្ពុជាទាំងអស់ពិសេសពលរដ្ឋដែលស្ថិតនៅក្នុងតំបន់បិទគប់ក្នុងតំបន់ក្រហមក្នុងនាមជាក្រ
ូនហ្វ្រង់ដារ៉ាអគ្គនាយកផ្នែកយុទ្ធសាស្ត្ររបស់ក្រុមហ៊ុន Trumandy Cambodia បានដឹងថាយើងសាទរដល់កិច្ចប្រឹងប្រែងរបស់រាជរដ្ឋាភិបាលសាលារាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានក្នុងការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ហើយយើងចង់ឲ្យប្រកាសថាយើងក៏បានរួមចំណែកនៅក្នុងកិច្ចប្រឹងប្រែងនេះផងដែរក្នុងពេលដ៏លំបាកមួយនេះដូច្នេះបានជាយើងសម្រេចចិត្តធ្វើអ្វីដែលយើងធ្វើបានដើម្បីជួយដល់ពលរដ្ឋដែលស្ថិតនៅក្នុងតំបន់រងផលប៉ះពាល់ខ្លាំង។